ស្វាគមន៍មកកាន់ Channel Sokhen Reader Recharlison ធ្វើបាន hat-trick ពេល Brazil បំបាក់ Alaman 4-2 នៅកីឡា Olympic ខ្សែប្រយុទ្ធដែលត្រូវជ្រើសចេញពីក្លឹប Everton Recharlison រកបាន3គ្រាប់ត្រឹមវគ្គទី1ក្នុងចំនួនបោកឆាកវិញ្ញាសាបាល់ទាត់ផ្នែកបរោះអុយ23ដែលធ្វើឲ្យសាំបា Brazil យកឈ្នះគូប្រជែងអាឡឺម៉ង់ 4-2 នៃវគ្គសន្សំពិន្ទុប្រចាំពូល D Richarlison រកបានគ្រាប់ទី1របស់គេត្រឹមចាប់ផ្ដើមលេងតែ7នាទីប៉ុណ្ណោះនៃវគ្គទី1និងគ្រាប់ទី2និងទី3នៅនាទី22និងនាទី30នៅមុនពេលមិត្តរួមក្រុម Matches Cunha មានឱកាសទាត់បាល់11ម៉ាត់6គ្រាប់ដែរតែធ្វើបានសម្រេចមុនបញ្ចប់វគ្គទី1រយៈពេល45នាទីនេះក៏ជាគូសងសឹកផងដែរនៅពេលប្រេស៊ីលឈ្នះមេដាយមាសការប្រកួតកាក្នុងដីរបស់ពួកគេនៅពេលឈ្នះឡាម៉ង់ដោយបាល់11ម៉ាត់កសិកដីកាលពី5ឆ្នាំមុនតែយ៉ាងណាក្រុមអុយ23អន្តរជាតិដៃឡាម៉ង់ក៏បានធ្វើការវិបោកបាំងពីក្របវិញផងដែរនៅវគ្គទី2បើទោះបីជានៅសល់សមាជិកតែ10នាក់ក៏ដោយនៅពេលកីឡាករ Paulinho មកពីក្លឹប Bayern Leverkusen បានបន្ថែមក្របទី4នៅនាទីចុងម៉ោងគ្រាដែរក្នុងពូលដូចគ្នាខ្សែបំរើមកពីក្លឹប AC Milan Frank Kessie ក៏បានរកក្របបាល់ជាជំនះឲ្យក៏ Divo ឈ្នះក្រុម Arabia Saudite 2-1ផងដែរ Chelsea បានតាក់ទងភ្នាក់ងារ Lewandowski ពិភាក្សារឿងនាំយកពី Bayern សម្រាប់រដូវកាលថ្មីក្លឹប Chelsea ត្រូវបានសារព័ត៌មាន Fort Mob ចុះផ្សាយកាលពីម្សិលមិញនេះថាបានតាក់ទងទៅលោក Fini Zahavi ភ្នាក់ងារកីឡាករផ្ទាល់របស់ខ្សែប្រយុទ្ធរបស់ Lewandowski ដើម្បីពិភាក្សារឿងនាំយកកីឡាកររូបនេះពីក្លឹប Bayern Munich សម្រាប់រដូវកាលថ្មីឆ្នាំ2021-2022 នេះតាមពិតទៅដំបូងឡើយ Chelsea មានគម្រោងចង់បានខ្សែប្រយុទ្ធ Erling Haaland ពី Dortmund ប៉ុណ្ណោះប៉ុន្តែមិនអាចធ្វើទៅបានទោះជាក្លឹបនេះមានលុយជាង207លានដុល្លារហើយក៏ដោយតាមប្រភពខាងលើមូលហេតុនេះហើយជាហេតុនាំឲ្យ Chelsea ងាកមកចង់បាន Lewandowskiណាមួយទៀតបាទក្លឹបមួយនេះមានលុយត្រឹមជាង68លានដុល្លារគឺក្លឹបនេះអាចនឹងមានឱកាសទិញយកខ្សែប្រយុទ្ធរបស់នេះពី Bayern បានហើយយ៉ាងណាមិញ Lewandowski ក៏មានគំនិតនិងកំពុងពិចារណាចង់ចាក់ចេញពី Bayern ផងដែរគណៈមានក្លឹប Chelsea រួមទាំងក្លឹប Manchester City ផងដែរដែលបានធ្វើការតាក់ទងចង់បានបែបនេះអតីតតារាឆ្នើមបាសាម្នាក់បង្ហាប់ថា Ronaldo ធ្លាប់តាក់ទងផ្ទាល់មកខ្លួនដើម្បីផ្ទេរមកលេងឲ្យក្រុម Juventus ដែរCristiano Ronaldo បានធ្វើឲ្យមានភាពភ្ញាក់ផ្អើលបំផុតមួយបន្ទាប់ពីគេបានសម្រេចចិត្តចាក់ចេញពីក្របខ័ណ្ឌ La Liga ដើម្បីទទួលយកការផ្ទេរទៅកាន់ទឹកដី Serie A ជាមួយក្រុម Juventus ក្នុងតម្លៃប្រមាណ88លានផោននៅក្នុងឆ្នាំ2018តែទោះជាយ៉ាងណាក្រោយផ្លាស់មកលេងនៅទឹកដីអ៊ីតាលីបានរយៈពេល1ឆ្នាំ Ronaldo បានបង្ហាញពីក្តីបំណងរបស់គេក្នុងការណែនាំតារាឆ្នើមរបស់ក្រុម Barca ម្នាក់ឲ្យដើរតាមគន្លងរបស់ខ្លួនផ្ទេរមកលេងនៅក្រុម Juventus ដែរប៉ុន្តែទោះជាយ៉ាងណាការពិភាក្សាទាំងនោះត្រូវបានបរាជ័យទៅវិញបន្ទាប់ពីភាគីខាងក្លឹបអេស្ប៉ាញបានទាមទារតម្លៃខ្លួនខ្ពស់ពេកហើយអ្វីទាំងអស់នេះគឺបើតាមការលើកឡើងរបស់ខ្សែបម្រើអ៊ីវ៉ាន់រ៉ាគីតិកដែលបានអះអាងថាខ្សែប្រយុទ្ធប៉ូទុយហ្គាល់រុកនេះបានតាក់ទងផ្ទាល់មកកាន់រុកគេដើម្បីស្នើឲ្យខ្លួនព្រមផ្ទេរទៅចូលរួមក្លឹបជូវិនទុសនៅឆ្នាំ2019តែទោះបីជាយ៉ាងណាក៏ដោយការផ្លាស់ប្ដូរនោះមិនត្រូវបានកាត់ចេញជាផ្លាស់ប្ដូរនោះទេព្រោះក្លឹបបាសាបានទាមទារតម្លៃខ្លួនរហូតដល់43លានផោនសម្រាប់កីឡាករសញ្ជាតិក្រូអាតរុកនេះលើពីនេះដែលថ្លែងប្រាប់សារព័ត៌មាន Football Italy រ៉ាគីតិកបានបង្ហាប់ថានៅរដូវក្តៅឆ្នាំ2019 Cristiano បានទូរស័ព្ទមកខ្ញុំដោយផ្ទាល់ដើម្បីស្នើឲ្យខ្ញុំផ្ទេរទៅលេងនៅ Juventus ហើយគាត់បានប្រាប់ខ្ញុំថាក្លឹបក៏ចង់បានខ្ញុំដែរប៉ុន្តែការផ្ទេរនោះមិនបានសម្រេចទេនៅពេល Barcelona បានស្នើសុំប្រាក់ចំនួន50លានផោនហើយវាជាចំនួនច្រើនពេកក្រោយមកដល់ Alaba បង្ហាប់ប្រាប់ពីឈ្មោះកីឡាកររ៉ាល់ម៉ាឌ្រីតម្នាក់ដែលគេចង់ចាប់ដៃគូលេងជាមួយជាងគេ David Alaba បានបង្ហាប់ថាគេពិតជាចង់លេងជាមួយខ្សែការពារកណ្ដាលកីឡាកររ៉ាហ្វអែលវ៉ារ៉ានខ្លាំងណាស់បន្ទាប់ពីបានបញ្ចប់ការផ្ទេរមកកាន់ក្លឹបរ៉ាល់ម៉ាឌ្រីតជាផ្លូវការនៅក្នុងពេលថ្មីៗនេះចេសដាញ់អាឡាបាត្រូវបានបង្ហាញខ្លួនជាផ្លូវការនៅឯទឹកដី Santiago Bernabéu កាលពីថ្ងៃពុធបន្ទាប់ពីបានឈរតលេខាជាមួយក្រុម Los Blancos សម្រាប់ការផ្ទេរមួយដោយគ្មានតម្លៃខ្លួនក្រោយពីកងតារារបស់គេជាមួយក្រុម Bayern Munich ត្រូវផុតសុពលភាពហើយយ៉ាងណាមិញខ្សែការពារសញ្ជាតិអូទ្រីសដែលបានចុះកងតារា5ឆ្នាំជាមួយ Madrid ឥឡូវនេះគេសង្ឃឹមថានឹងអាចមានឱកាសចាប់ដៃគូលេងជាមួយកីឡាករ Varane នៅក្នុងតំបន់ការពាររបស់ក្រុមរដូវកាលក្រោយមិនតែប៉ុណ្ណោះក្នុងកំឡុងពេលបង្ហាញខ្លួនជាផ្លូវការអាឡាបាបាននិយាយថាជាការខ្ញុំពិតជាចង់លេងជាមួយវ៉ារ៉ាន់អរិយាពេលជាច្រើនឆ្នាំមកហើយដែលគាត់តែងបង្ហាញទម្រង់លេងដ៏ល្អហើយមិនមែនទើបតែពេលឥឡូវនេះនោះទេក៏គឺជាខ្សែការពារដ៏អស្ចារ្យនិងមានគុណភាពខ្ពស់ម្នាក់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអនាគតរបស់វ៉ារ៉ាន់ជាមួយក្លឹបយ៉ៃស្ប៉ាញហាក់មិនមានភាពច្បាស់លាស់នោះទេស្រាប់ពេលគេត្រូវបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្ទេរទៅកាន់ក្លឹបមែនយូនៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះ Kubo សុទ្ធចូលក្របជ័យជំនះក្នុងប្រកួតបាក់ឆាក់ជូនក្រុមម្ចាស់ផ្ទះជប៉ុននៅតូក្យូអូឡាំពិក
តាកេហ្វូសាគូបូរករបាល់ជាជំនះជូនក្រុមបាតតជំរឿជាតិជប៉ុនក្នុងការប្រកួតបាក់ឆាក់វែកចាច់ពូលក្នុងនាមជាក្រុមម្ចាស់ផ្ទះនៃព្រឹត្តិការណ៍តូក្យូអូឡ িম্প ិកដែលបានយកឈ្នះលើក្រុមអាហ្វ្រិកខាងត្បូងដល់លទ្ធផល1ទល់នឹង0ខ្សែបំរាប់ប្រយុទ្ធវ័យ20ឆ្នាំរូបនេះជាអ្នករករបាល់ជាជំនះតែមួយគ្រាប់គត់សម្រាប់ក្រុមជប៉ុននៅក្នុងវគ្គទី2នៃការប្រកួតដ៏តានតឹងមួយនេះដោយឡែកក្រុមអេស្ប៉ាញដែលសម្បូរទៅដោយកីឡាករក្មេងៗមានទេពកោសល្យខ្ពស់ទទួលបានលទ្ធផលត្រឹមស្មើជាមួយអេស៊ីបក្នុងថ្ងៃប្រកួតបាក់ឆាក់នេះគណៈបារាំងបានបរាជ័យ4ទល់នឹង1ក្រុមថ្មីជើងមិចកខ្សែប្រយុទ្ធ Recharlison រកបាន Hattrick ជួយឲ្យ Brazil ឈ្នះ Alaba 4ទល់នឹង2ស្របពេលអាសង់ទីនចាញ់ Australia 2ទល់នឹង0ហើយក៏ដែរខាងត្បូងចាញ់ Netherlands 1ទល់នឹង0ទើបឈ្នះពានដំបងជូនជម្រើសជាតិតា Messi នៅសល់សមិទ្ធផលអ្វីទៀតដែលត្រូវព្យាយាមសម្រេចឲ្យបានLionel Messi ត្រូវបានរាយការណ៍ថាបន្តកិច្ចសន្យាថ្មីជាមួយ Barcelona រយៈពេល5ឆ្នាំប៉ុន្តែនៅឡើយតែចាំការប្រកាសជាផ្លូវការចេញពីក្លឹបប៉ុណ្ណោះកីឡាករបានជួយក្រុមបាតតជម្រើសជាតិអាសង់ទីនឈ្នះជើងឯកកូប៉ាអាមេរិកានិងបន្តរួមរស់នៅទឹកដី Camp Nou 5ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យ Barcelona មានភាពទូស្បើយក្នុងចិត្តនៅពេលដឹងថាកីឡាករល្អបំផុតរបស់ពួកគេមិនចាក់ចេញទោះយ៉ាងណាក្តីយើងមិនទាន់មើលឃើញថានឹងមានអ្វីកើតឡើងនៅពេលអនាគតនោះទេមុនពេលម្ចាស់ពីម្លង់ដល់6សម័យរុកនេះជួយសបៃជើងពីអាជីពកីឡាបាតតប៉ុន្តែបើកើតមកទល់នឹងពេលនេះតា Messi នៅសល់សមិទ្ធផលអ្វីខ្លះដែល Messi មិនទាន់សម្រេចបាន1. FIFA World Cup ជាមួយអាសង់ទីននិងបន្ត UEFA Champions League ជាមួយ Barcelona គ្មានពានអ្វីដែល Messi ចង់ឈ្នះបំផុតជាង World Cup នោះទេសម្រាប់ក្រុមជម្រើសជាតិនិងប្រជាជនអាសង់ទីនទាំងមូលតែម្ដងគណៈពាន UCL ក៏សំខាន់សម្រាប់គេផងដែរជាមួយក្លឹប Barcelona ការឈ្នះ Copa កាលពីថ្មីៗនេះមិនទាន់គ្រប់គ្រាន់សម្រាប់កីឡាករវ័យ34ឆ្នាំនៅឡើយទេប៉ុន្តែវាបានបង្កើនទំនុកចិត្តឲ្យ Messi កាន់តែចង់ឈ្នះពានបាតពិភពលោកកាន់តែខ្លាំងឡើងហើយប្រសិនបើលោកជន់ឡាប៉ូតាដែលជាប្រធានក្លឹបបច្ចុប្បន្នរបស់ Barcelona អាចធ្វើបានតាមការសន្យាថានឹងកសាងក្រុមបច្ចុប្បន្នឲ្យខ្លាយជាក្រុមដែលមានភាពប្រកួតប្រជែងខ្ពស់ប៉ុន្តែពួកគេអាចត្រួតត្រាលើបាតតអឺរ៉ុបបានជាថ្មីផងដែរ2ខ្លាយជាកីឡាករដែលលេងនៅ Barcelona យូរបំផុតបារបទាំងរដូវកាលថ្មី 2021-2022 នេះ Messi លេងនៅ Barca សរុប18រដូវកាលហើយដែលគេត្រូវការតែ2ប្រកួតប៉ុណ្ណោះដើម្បីតាមស្មារតីកំណត់ត្រាបង្ហាញខ្លួននៅ Champions League ច្រើនប្រកួតបំផុតបន្ទាប់ពី Xavi3ខ្លាចជាកីឡាករដែលឈ្នះពានរង្វាន់ច្រើនបំផុតមុនពេលបញ្ចប់អាជីពរបស់ខ្លួន Messi អាចនឹងបំបីកំណត់ត្រាឈ្នះពានច្រើនបំផុតរបស់ដុតរួមក្រុម Dani Alves កីឡាករ Brazil ឈ្នះបាន44ពានខណៈ Messi ឈ្នះបាន38ពានកីឡាករវ័យក្មេងម្នាក់បានកដោអាវលេខ10របស់ Ozil ក្រោយតកងត្រាលេងនៅ Arsenal 5ឆ្នាំទៀតខ្សែបំរើ Emil Smith Rowe បានបន្តកិច្ចសន្យារយៈពេលវែងជាមួយក្លឹប Arsenal ហើយគេបានក្លាយជាម្ចាស់អាវលេខ10ថ្មីស្នងពី Mesut Ozil ដែលបានចាក់ចេញទៅចូលរួមក្លឹបនៅលីគកំពូលទួរគីកីឡាករវ័យក្មេងរបស់ក្លឹបកំភ្លើងធំរុកនេះទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្លឹប Aston Villa នៅរដូវក្តៅនេះប៉ុន្តែសំណើរបស់ពួកគេសម្រាប់កីឡាករនាំលេងលោកនេះត្រូវបានច្រានចោលពីលើកដោយ Arsenal ទោះយ៉ាងណាក្តីពេលនេះ Smith Rowe បានបញ្ចប់ការសង្ស័យទៅលើអនាគតរបស់គេដែលបានសញ្ញាកងត្រាថ្មីជាមួយក្លឹបដែលគេបានចូលរួមតាំងពីអាយុ10ឆ្នាំម្ល៉េះ Smith Rowe នឹងបន្តរួមរស់នៅទឹកដី Emirates រហូតដល់ឆ្នាំ2026ស្របពេលកិច្ចសន្យាបច្ចុប្បន្នរបស់គេនឹងអស់សពលភាពនៅឆ្នាំ2023គេបានបង្ហាញវត្តមានលើទីលានប្រកួតបាន33លើកសម្រាប់ Arsenal ក្នុងរដូវកាលមុននិងរកបានគ្រាប់បាល់4គ្រាប់ផងដែរសម្រាប់ក្រុមដែលដឹកនាំដោយលោក Mikel Arteta លើក Arsenal ចង់បានពេលនេះ Chelsea ដាក់តម្លៃ40លានផោនសម្រាប់តារាឆ្នើមរបស់ខ្លួនលោកនេះភ្លាមខ្សែប្រយុទ្ធជុលមុខរបស់ក្លឹបតៅឃ្យូ Chelsea កីឡាករ Tammy Abraham ថ្មីៗនេះហាក់បានបើកចំហឱកាសនៅក្នុងការចូលរួមជាមួយក្រុមកំភ្លើងធំ Arsenal នៅរដូវក្តៅនេះស្របពេលរួចគេចង់ទទួលបានឱកាសលេងទៀងទាត់មួយនៅរដូវកាលក្រោយជាក់ស្ដែងកីឡាករវ័យ23ឆ្នាំរូបនេះកំពុងត្រូវបានក្លឹបដាក់លោកផងដែរបន្ទាប់ពីគេមើលទៅប្រហែលមិនមែនជាផ្នែកមួយនៃក្រុមរបស់គ្រូបង្វឹកលោក Thomas Tuchel នៅឯទឹកដី Stamford Bridge ទីនោះទេហើយយ៉ាងណាមិញយោងតាមរបាយការណ៍ពី Athletic បានអះអាងឲ្យដឹងថាក្រុមអាសនាបច្ចុប្បន្នកំពុងមានបំណងចង់ចោះតលែខាលើអប្រាហាំប៉ុន្តែយ៉ាងណាក៏ដោយក្លឹបអេមីរ៉ាតមួយនេះចង់ធ្វើកិច្ចព្រមព្រៀងខ្ចីជើងមួយរដូវកាលសិនមុនពេលសម្រេចចិត្តចុះកុងត្រាលើគេជាអចិន្ត្រៃយ៍នៅឆ្នាំ2022តែទោះជាយ៉ាងណា Chelsea ប្រហែលជាចង់ទទួលបានកិច្ចព្រមព្រៀងដែលអាចទទួលបានសាច់ប្រាក់សុទ្ធច្រើនជាងដោយបច្ចុប្បន្នកំពុងដាក់តម្លៃខ្លួនប្រមាណ40លានផោនសម្រាប់ខ្សែប្រយុទ្ធអង់គ្លេសរូបនេះជាមួយគ្នានេះក្រុមអាសនាលទំនងជាត្រូវលក់ Lacazette ចេញវិញផងដែរដើម្បីអាចឲ្យពួកគេមានលទ្ធភាពក្នុងការចុះតលែខានាំយកជម្រើសថ្មីមកកាន់ទឹកដី Emirates
កីឡាករបូកាជនា6រូបទៅវិញគ្នាជាមួយកីឡាករអាត់លេទីកូកាលពីថ្ងៃពុធត្រូវបានដោះលែងវិញក្រោយខាងអាត់លេទីកូជួយបងថ្លៃលួសខ្លួនកីឡាករក្លឹបអាសង់ទីនបូកាជនា6រូបដែលបានទៅវិញគ្នានឹងកីឡាករក្លឹបប្រេស៊ីលអាត់លេទីកូមីនីរ៉ូកាលពីថ្ងៃពុធត្រូវបានខាងប៉ូលីសប្រេស៊ីលដោះលែងឲ្យនៅក្រុមវិញហើយកាលពីម្សិលមិញបើយោងតាមការចុះផ្សាយរបស់ BBC រឿងដើមហេតុដែលឈានទៅដល់ការប្រាំអំពើហិង្សាខាងលើនេះគឺដោយសារខាងកីឡាករបូកាមិនសុខចិត្តដោយសារតែខ្លួនជួបរឿងអយុត្តិធម៌រឿង VAR មិនឲ្យក្របបាល់ទាំងជើងទី1និងជើងទី2នៃការប្រកួតវគ្គ16ក្រុមចុងក្រោយនៃពានកូប៉ាលីបរ៉េដូរេសជាមួយនឹងក្លឹបអាត់លេទីកូមីនីរ៉ូបើយោងតាមសេចក្តីប្រកាសរបស់ប៉ូលីសនៅក្នុងចំណោមកីឡាករបូកាជនាមិនបញ្ចេញឈ្មោះទាំង6រូបខាងលើមានកីឡាករ2រូបត្រូវបានដោះលែងចេញមកវិញហើយដែលជាប់ចោតពីបទបំផ្លិចបំផ្លាញរបស់របរអ្នកដតីនិងពីនៃជាប្រាក់ក្នុងម្នាក់ជាង580$រីឯកីឡាករ4រូបទៀតជាប់ចោតពីបទបង្កហង្សាលើអ្នកដតីនិងរំលោភលើចំណាត់ការរបស់ប៉ូលីសត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នដោយនឹងត្រូវបង្ហាញខ្លួនបំភ្លឺរឿងក្តីនេះម្ដងទៀតនៅពេលខាងមុខយ៉ាងណាក្តីពាក់ព័ន្ធនឹងលុយលួខ្លួនកីឡាករទាំងអស់ត្រូវបានប្រធានក្លឹបអាត់លេទីកូជួយសម្រួលចេញថ្លៃលួខ្លួនសិនដោយសារតែខាងបូកាយកលេសថាខ្លួនមិនមានលុយគ្រប់គ្រាន់ដល់នឹងសងវិញនៅពេលក្រោយ Messi លុបចោលការប្រកួតមិត្តភាពមុនរដូវកាលនៅបារាំងដោយសារតម្រូវការចាត់តឡេសាក្លឹបបាត់ទាត់ Manchester City បានលុបចោលការប្រកួតលក្ខណៈមិត្តភាពមុនរដូវកាលតទល់នឹងក្លឹបត្រយេសនៅប្រទេសបារាំងដោយសារតែតម្រូវការធ្វើចាត់តឡេសារបស់ចក្រភពអង់គ្លេសនេះបើតាមការបញ្ជាក់ពីក្លឹបម្ចាស់ពានរង្វាន់ Premier League នេះហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN នៅយប់ថ្ងៃទី22ខែកក្កដាឆ្នាំ2021នេះមនុស្សគ្រប់គ្នាដែលមកដល់អង់គ្លេសពីបារាំងត្រូវតែធ្វើចត្តាឡីសាក់រយៈពេលពី5ទៅ10ថ្ងៃសិនក្រោមវិធានការរបស់រដ្ឋាភិបាលអង់គ្លេសក្លឹបទាំងពីរបានស្វែងរកគ្រប់មធ្យោបាយទាំងអស់ដើម្បីអាចប្រកួតបានប៉ុន្តែថ្មីៗនេះរដ្ឋាភិបាលអង់គ្លេសបានផ្ដោតវិធានការនៃការធ្វើចត្តាឡីសាក់សម្រាប់អ្នកធ្វើដំណើរវិលត្រឡប់មកពីបារាំងដែលត្រូវបានរដ្ឋបတ်ធ្វើឲ្យផលប៉ះពាល់យ៉ាងខ្លាំងនេះបើតាមក្លឹប City បានលើកឡើងក្រុមជម្រើសដំបងរបស់ City ឥឡូវនេះនឹងបន្តត្រៀមធ្វើការប្រកួតមុនរដូវកាលរបស់ពួកគេនៅទីក្រុង Manchester ជាមួយនឹងមានគម្រោងដើម្បីជំនួសការប្រកួតមិត្តភាពនោះទេពួកគេនឹងប្រកួតជាមួយក្លឹប Preston North End នៅពីក្រោយការបិទទ្វារនៅថ្ងៃទី27ខែកក្កដាជាលក្ខណៈមិត្តភាពមុនពេលប្រកួតនៅ League Community Shield នៅឯភូកាឡាឋាន Wembley ស្ថិតក្នុងទីក្រុង Long តទល់នឹងម្ចាស់ពីរង្វាន់ FA Cup ក្លឹប Leicester City នៅថ្ងៃទី7ខែសីហាPhil Neville បានកំពុងរងសម្ពាធជាខ្លាំងនៅពេលដឹកនាំក្លឹបរបស់ Beckham ចាញ់6ប្រកួតជាប់គ្នាលោក Phil Neville ដែលជាមិត្តរួមជាតិអង់គ្លេសជាមួយម្ចាស់ក្លឹប Inter Miami នោះបានកំពុងរងសម្ពាធជាខ្លាំងនៅពេលដឹកនាំក្លឹបអាមេរិកមួយនេះចាញ់6ប្រកួតជាប់គ្នាដែលលេងនៅ Major League Soccer Inter Miami FC ស្ថិតនៅបាតតារាងនៃចំណាត់ថ្នាក់លេខ14ពីតំបន់ Eastern Conference ដែលស្ថិតក្រោមការបង្កប់របស់លោក Phil Neville នៅរដូវកាលនេះដោយទើបតែរកបានជ័យជំនះ2ប្រកួតគត់ក្នុងចំណោម12ប្រកួតរបស់ពួកគេមានតែ8ពិន្ទុប៉ុណ្ណោះអ្វីដែលកាន់តែធ្ងន់នឹងធ្វើឲ្យលោក Phil Neville ប្រឈមនឹងបណ្ដឹងពីតំណែងផងនោះនៅពេល Miami បានចាញ់ក្នុងលទ្ធផលដល់ទៅ5-0ក្រោមថ្មីជើងរបស់ក្រុមភ្ញៀវ New England Revolution កាលពីថ្ងៃប្រហែលម្សិលមិញថែមទៀតនៅ MLS គូរំលឹកផងថាក្លឹបបាតអាជីព Inter Miami ត្រូវបានបង្កើតឡើងនឹងចូលលីក្នុងលីកកំពូលអាមេរិក Major League Soccer នៅឆ្នាំ2020ដែលបានតែងតាំងលោក Phil Neville ជាអ្នកចាត់ការទូទៅទី2ផងដែរកាលពីខែមករាឆ្នាំ2021ក្រោយលោកលីឈប់ពីការដឹកនាំក្រុមបាតស្ត្រីអង់គ្លេសក្រោយការតំណែងបាន3ឆ្នាំលោក Phil Neville បានថ្លែងប្រាប់ BBC ក្រោយចប់ការប្រកួតចាញ់ស្ពឹកមកថាខ្ញុំដឹងពីអារម្មណ៍របស់ខ្ញុំស្រាប់ហើយអ្នកដែលទទួលខុសត្រូវគឺខ្ញុំមិនគេដោយមិនចាំបាច់ប្រាប់ពីអារម្មណ៍ព្រួយបារម្ភរបស់ពួកគេឡើយសម្ពាធទាំងឡាយគឺកំពុងស្ថិតលើខ្ញុំហើយពេលនេះសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង